បាទសូមគោរពនិងជំរាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្តាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជីទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលឹកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាហួសថ្លែងទៅស្្នាក់នៅសន្តិការលំដាប់កាយ5ម្ដងគេចោទថាលួចឆ្នៃគេ4មិនអស់ចិត្តស្ទើឲ្យឆែកបើកាមេរ៉ាមើលទៅដឹងថា បរទេសព្រមត្តជាចំណមានការ PHPL ជាខ្លាំងដោយការពីពេលថ្មីថ្មីនេះបិយងតាមប្រពုហព័រមៀនបរទេសបានចុបខ្សែពីហេតុការណ៍មួយដោយនេរីរូបស្រស់បានទៅកេងសន្តាគមលំដាប់កាយ5មួយកន្លែងត្រូវបានកេចោតថាលួចខ្នើចំនួន4យ៉ាងណាមិនក្រោយពីមានការចោតប្រក័នបែបនេះរូបនាងក៏បានបញ្ជាក់ឲ្យដឹងថាពេលចូលកេងសន្តាគមអវ័យដែលនាងចូលចាត់ធ្វើ បកគឺការថតរូបនាងក៏បានស្នើសុំផ្នែកបន្ទាយមុនពេលចូលកេងតំឡប់នេះគឺនាងតែតែធ្វើដោយទៅនឹងសន្តហាគារប្រណិតប្រណិតដតីទៀតផងដែរបើឲ្យនាងមិនបានលួចទេជាក់ស្ដែងនាងក៏បានបងហាញបាទវ៉ាលីតែមួយបាទមួយគាត់ដែលត្រូវបានប្រើនៅពេលចូលសន្តហាគារនឹងបានបញ្ជាក់ថាវ៉ាលីនោះតូចណាស់ហេតុអ្វីវាមិនអាចញាត់ផ្នែកចំនួន4ជុលទៅក្នុងនោះបានឡើយ ជាស្ដែងលោះប្រកបើកាន់ចុះឡើងបើចុះឡើងក៏មិនអស់ចិត្តក៏សម្រេចចិត្តឲ្យឆែកមើលកាមេរ៉ាសវត្ថិភាពមានអីស្រាប់តែបានរងចាំជាង1ម៉ោងសម្រាប់វីដេអូសវត្ថិភាពបើពីសន្តិការបន្ទាប់ពីការរងចាំខាងសន្តិការបានត្រឡប់មកវិញបើជាបាននិយាយទាំងអស់ចិត្តថាកាមេរ៉ារបស់ពួកគេមិនដំណើរការ អីឡទ្ធផលចុងក្រោយបញ្ចប់ខាងសន្តិការក៏បានដករបាយការណ៍ពីប៉ូលីសវិញហើយគ្មានរឿងអអ្វីកើតឡើងបែរអញ្ចឹងសម្រាប់អត្ថបទព្រមិញ្ញៈតតងត្រឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា